ខ្មែរក្រមគេចង់បានតែសិតក្រណូឲ្យសមត្ថភាពគ្នាបើយួនក៏អញ្ចឹងដែរខ្មែរក៏អញ្ចឹងដែរគេចង់បានដូចជួនថាគេយួនទៅប្រទេសក្រៅនោះនិយាយមកក្រមក្រមនោះគេហៅខ្មែរក្រមអញ្ចឹងដែរតាងើយខ្មែរក្រមដែរងើយបាងឌីទៀតនោះនិយាយថាងើយបាងឌីទៀតហើយញ៉ៃយួនតាខ្ញុំបើក្រងឯនោះឲ្យស្ដាប់នោះមិនបានស្ដាប់បើបងប្អូនមិនទាន់បាន Subscribe នៅ Channel KKCC TV នេះសូមមេត្តាជួយចុចកណ្ដឹងហើយជួយ Like ជួយ Share បន្តទៅកាន់ប្រិយមិត្តរបស់យើងឲ្យបានគ្រប់គ្រប់គ្នាផងសូមអរគុណអំពីភាពនៃគុណសួរគ្រូសួរថាទៅច្បាប់វៀតណាមមានចែងទេអំពីសិទ្ធហ្នឹងណាតាមខ្ញុំឮបាក់រដកតែងថាទិនងងអីណោះទិនងងអីណោះដកទីងងអីណោះមិននឹងដកឡាប់ទៅយកធូទៀមទាសិទ្ធអំពីអន្តរជាតិនោះឃើញណាទិនងងតុងយ៉ាវដាវផាក់ទិនងងតុងយ៉ាវថែវកងើយចឹងតកណៅគង់ឡៃចឹងតកណាត្រឹមតែទងតងណាទៀមទាសិទ្ធរស់នៅដោយស្វ័យប្រវត្តិដោយចាត់ឯងខ្លួនឯងគឺដកឡាប់ទៅយកហាន់ភុកណាដល់រំដោះហើយអោះខ្មែរមានដកឡាប់ទៅយកឯណាខ្មែរទូចជាណាក់ទូសិតហ្នឹងណាធ្វើអ៊ីនតិចខុសធ្វើអ៊ីនតិចខុសកងយកទូ54សេនជាតិទូណាទូតំកល់នោះស្លាអន្តរជាតិហ្នឹងយក54សេនជាតិទូហើយបើមិនជឿទេដេកគុណទូមើលស្លាអន្តរជាតិមើលណាំមេបងយ៉ាងតោកមិនយឹងឡើយដឹកនោះវៀតណាមឃើញណាណាំមេបងយ៉ាងតោកមិនយឹងឡើយដឹកនោះវៀតណាមប៉ុន្តែគេយកភាសាយ៉ាងតោកគិញយកមកតំណាងឲ្យប្រទេស54ហ្នឹងហ្មងណាហើយដល់រឿង54ហ្នឹង54សេនជាតិហ្នឹងក៏មានអ្នកណាទៀមទាអីទាំងអស់មកបើតាមខ្ញុំដឹងពេលឆ្នាំណោះចូលអេកេបតេអូនោះធឿងម៉ៃវឹកតេនោះអន្តរជាតិមានសួរថាចា54ហ្នឹងភាសាគេនៅទេអក្សរសាស្ត្រគេនៅទេសំលៀកបំផាគេនៅទេវប្បធម៌គេនៅទេណោះហើយណាដល់វៀតណាមនឹងឆ្លើយទៅវិញបានតដប់បានតដប់ដល់ធ្វើថែមមួយទៀតអាភាសាមួយគេហៅត្រាក់តាក់ទីងនោះបងងាយយ៉ាងធ្វើអោយណោះបងធ្វើអោយបានទៅភាសាមួយទៀតបានមកតដប់ភាសាមកតដប់សេនជាតិណាគឺទៅមកតដប់សេនជាតិហើយដល់54ហ្នឹងទេគុណនៅ40ម៉ាំណានៅ40ម៉ាំហ្នឹងបាត់អាលីងធេងហើយខំយកទូវត្តប្រាប់គេដើម្បីយកអេយកលៀបសការៈយកលុយតាគេលឺសេនជាតិច្រើនគេចង់អោយពិភពលោកគោរពអំពីសិទ្ធិមនុស្សតោះបីទូចធំក៏ដោយមានសិទ្ធិរស់ណាអាកន្លែងហ្នឹងពីកាលណាមកប្រអអេហោជីមីងទៅប្រទេសក្រៅហ្នឹងបើតាមខ្ញុំតាមដានមើលកាត់ទៅទៀមទាសិទ្ធហ្នឹងតើបានអាមេរិកដកដបចេញហ្នឹងក៏មិនអាមេរិកចាញ់ទេក៏មិនអាមេរិកចាញ់ទេអាមេរិកគ្មានណាទៅចាញ់ណាក៏ប៉ុន្តែអាមេរិកដកដបចេញវៀតណាមគេថាឆ្នះអាំងមឹងលែវឹកខាន់ណែហើយថាំងជិនណែឃើញតើហើយសួរតាសួរតែឆ្នះដល់លោមិចទៅពឹងអាមេរិកវិញបើអាមេរិកចាញ់ទៅពឹងគេថាអីខ្ញុំបើពឹងរកណាក់ឆ្នះខ្ញុំមិនពឹងណាក់ចាញ់ទេខ្ញុំទៅរកណាក់ឆ្នះអូគេដកធាត់ចេញមកពីអញ្ចេះមកពីដែលប្រទេសអាមេរិកនឹងមហាអំណាចហើយប្រទេសវៀតណាមទូចតាចមិនបានមកទេវបានគេណាមិនបានមករត់គេទេគេ50រត់ឡើងហើយប្រទេសវៀតណាមមួយមិនបានមករត់គេហងហើយមកទៅថាចាញ់អាមេរិកចាញ់ម៉េចដល់លោកបើអាមេរិកចាញ់មិនតបជើងគេមកថាអេអាបៀងដងហ្នឹងអាសមត្ថខាងកើតហ្នឹងណោះឃើញណាខ្ញុំចង់និយាយប្រាប់ថារដ្ឋថាពិបាលវៀតណាមច្បាប់សិទ្ធិមនុស្សហ្នឹងមានយូរណាស់គេចែងយូរណាស់ហើយគេនិយាយរាល់ថ្ងៃហ្នឹងនិយាយទូរទស្សន៍ហ្នឹងណាកងងើយក៏វៀងសងទៅយកណាដកក្លាប់ទៅយកហាន់ភុកណាត្រតែទៅយកបានមានហាន់ភុកត្រតែរំដោះហើយបានយើងបានសុខាមង្គល
បានមានសុភមង្គលនឹងឯករាជ្យនេះកងដល់លោកឯករាជ្យហើយអស់ខ្មែរណេះទៅជាអ្នកធុកទៅវិញឆ្ងល់មែនតើឆ្ងល់យកដេកទឹកខ្មែរអស់អាលីងហើយហើយនៅនៅនៅចាប់ខ្មែរដាក់គុកទៀតឃើញទេយកដេកខ្មែរចាប់ខ្មែរដាក់គុកហ្នឹងកន្លែងនឹងហើយកន្លែងណាដងកើតអានអែមណាំមិនបងយ៉ាងតោកនោះដងកើតអានអែមមិនយើងឡើយដឹកនោះវៀតណាមនឹងណែព្រួតដៃគ្នាអ្វីបារាំងព្រួតដៃគ្នាអ្វីអាមេរិកយោយោខ្មែរព្រួតដៃទូរំដោះពតមិនខ្មែរក្រមដល់ពេលងាប់ងាប់ខ្មែរក្រមនោះដល់ពេលបានឆ្មោះបានឆ្មោះវៀតណាមឯនោះអឺនោះអឺអីហ៊ុនសែនខំអរគុណអរគុណកម្មអើងអានអែមកម្មអើងអានអែមមករាប់រយរាប់ម៉ឺនឆ្នាំក៏អស់ដីរៀបអស់ដីអស់ទឹកអាទន្លេសាបទូខើទូខែលឆ្លងត្រីហុកចូលមកអស់បានស៊ីមអស់ដល់លោធំមើលមើលទូខែលឆ្លងទឹកហុកចូលវិញក៏មានត្រីហុកតែទឹកហុកឃើញណាហើយប្រយបានខ្ញុំប្រាប់ថាណារដ្ឋាភិបាលណាវៀតណាមណាខ្ញុំនិយាយនឹងនឹងនឹងថងជាតិបីផនណាបើរដ្ឋាភិបាលមិនអោយខ្មែរក្រមផាក់អាវយឺតថងបីផនេះមិនអោយយកថងបីផនេះតំណាងអោយស្នើអោយវឹកក្រោយហាណយនោះចេញច្បាប់កម្មបាមកនៃខុងចោសឺយងត្រង់ដឹកនោះវៀតណាមណៃប្រាជីថៃសុំអីកម្មដែលបានកម្មកងទៀតដឹកបជាចិនខ្មែរក្រមគេស្លាញ់បេផនហ្នឹងគេយកមកដាក់សម្កល់ជាថងខ្មែរក្រមឬក៏ជាតិខ្មែរក្រមមួយចិនជាតិខ្មែរក្រមមួយມັນបញ្ហាអីតកមែនយកថងនោះមករុំដោះទឹកដីហ្នឹងទេកមែនបាបបោយកទឹកដីហ្នឹងទេទឹកដីហ្នឹងគេមិនយកទេមានតែខ្ញុំតែទៀមទៀតដីឯកចិនខ្ញុំទេកមែនទៀមទៀតដីកានកាប់ហ្នឹងប្រទេសហ្នឹងទេប្រាប់រដ្ឋាភិបាលយួនឲ្យដឹងច្បាស់ខ្មែរក្រមគេចង់បានតែសិតរណូឲ្យសមភាពគ្នាបើយួនក៏អញ្ចឹងដែរខ្មែរក៏អញ្ចឹងដែរគេចង់បានដូចជួនថាគេយួនទៅប្រទេសក្រៅនោះនិយាយមកក្រមក្រមនោះគេហៅខ្មែរក្រមអញ្ចឹងដែរតើងើយខ្មែរក្រមដែរងើយបាងឌីទៀតនោះនិយាយថាងើយបាងឌីទៀតហើយនិយាយយួនតើខ្ញុំបើក្រងហ្នឹងឲ្យស្ដាប់នោះមិនបានស្ដាប់បើក្រងហ្នឹងខ្ញុំបើកពេញសិលក៏បើកថ្ងៃនេះក៏បើកបើកមកមួយថ្ងៃមួយម៉ោងជាងបើកឲ្យស្ដាប់អាឡូតាំងក្មេងរៀនក្មេងនេះជាកង់ស្ទឹងជាអត់ទេម៉ូតូស្ទឹងចេះមើលណាចេះអឺតមើលផ្លាតខ្ញុំបាត់តកម្មណាខ្ញុំប្រាប់ថាក្បែរខ្នល់ណាខ្ញុំធ្វើឲ្យស្ដាប់ហើយបើកមីក្រូឲ្យស្ដាប់អញ្ចឹងហើយបើចង់បានដឹងឲ្យយល់កុំសន្ធប់ណាក់ដែលគ្នាមិនសូវវែកចេះវែកញែកនោះឲ្យមកខ្ញុំណាខ្ញុំចង់បានកាចណាខ្ញុំចង់បានទូតតាំងគ្នាកំណាចណាខ្ញុំអត់ខ្លាចទេអារឿងដោះស្រាយហ្នឹងខ្ញុំមិនខ្លាចទេអោយញេងខ្ញុំទៅមិនបញ្ហាអីទេខ្ញុំថាមិនមានបញ្ហាអីហ៎ខ្ញុំមានសមត្ថភាពដោះស្រាយបានខ្ញុំអោយមកញេងទៅកុំទៅញេងណាក់ដែលគ្នាមិនសូវចេះដោះស្រាយនោះចេះទៅទន់ថាបងអូនយើងកុំខ្លាចទៅសោះខ្ញុំប្រាប់ថាកុំខ្លាចយើងមានបល្ល័យនោះប្រើខាងយើងមានអន្តរជាតិមានសាព័ន្ធអន្តរជាតិទៀតណាបើមានបញ្ហាបងប្អូនយើងកុំខ្លាចទៅសោះក៏ខ្មែរក្រមកុំថាអ្វីទឹកកំចាយត្រីនឹងឲ្យមកមុំត្រីយើងហកណារួនរួនរាស់ត្រីហកមិនបាច់ទេកុំខ្លាចខ្ញុំកាលណានរួនរាស់កាលណាបេះដូងខ្ញុំកជលកាលណាចាត់ខឹងចាន់កាលណាកដៅទៀតកុំថាអញ្ជើញមនាពីខ្មែរក្រមឲ្យខ្ញុំខ្លាចមិនខ្លាចទេហើយខ្ញុំនិយាយថ្ងៃនឹងអញ្ចឹងឯងកុំថាស្អែកខ្ញុំបាត់មាត់ខ្ញុំមិននិយាយមិនមែនទេក៏មែនយងទេបើរដ្ឋវៀតណាមចង់ហាមបីមួយផៃចេញចេញត្រីមកត្រឹមត្រូវច្បាប់ប្រកាសជាសាធារណៈក្នុងប្រទេសវៀតណាមខុងចោសឺយងបាមកណៃមកសិនមកដមកហងឡាបាមកណៃនេះមកហងណាបាមកដល់ឡាមិនអោយចេញត្រីលេខបានអោយចេញទៅហើយដាក់តំបាំងកំព្រាមហើយបើយើងត្រូវទៀតអានោះខុសមកផៃកម្មកម្មទាំងអស់មកប្រទេសហ៎ចេះក៏មិនកម្មតែខ្មែរទេកងខ្មែរនឹងគេស្លែងញ៉ាប់ប្រហែល3នឹងហើយកងចំណែកព្រះខ្មែរក្រមនោះជួនថាគេអន្តរជាតិប្រទេសណាកងហៅខ្មែរក្រមទាំងអស់លើពិភពលោកនឹងបើចេះស្ដាប់ទៅ
យើងចែនោះប្រទេសយួនណាកែខ្មែរក្រមហ្នឹងលឺយួនវ៉ាកេនិយាយខ្មែរក្រមខ្ញុំកុំទៅសើតែខ្ញុំថាណាយួននៅក្រៅឯក្រៅប្រទេសគេហៅខ្មែរក្រមដែរណាកុំនៅហាណយគេហៅខ្មែរក្រមដែរតាទេកូននៅហាណយមានឡើងថ្លែងការគេហៅខ្មែរក្រមដែរតាមកលោកឯដាក់ឯណាចេញមក55មកពាក55នឹងខ្ញុំមិនធន់មានលឺណាមិនធន់មានលឺដូចគាត់ខ្ញុំឡើងជ្រៀងឡើងអ៊ីននឹងគាត់ខ្ញុំវត្តសត្វខ្មែរកម្ពុជាក្រមទាំងអស់ខ្ញុំអោយទាំងអស់អញ្ចឹងខ្ញុំឡើងធ្វើ MC ក៏ខ្ញុំនិយាយអញ្ចឹងដែរខ្ញុំនិយាយយូរណាស់ហើយតើពាក្យខ្មែរក្រមមកខ្ញុំសូមស្ងើចសើរបងប្អូនយើងខ្មែរក្រមទាំងអស់ហ្នឹងទៅ2022ហើយនឹង2023ហ៊ានហៅខិតប្រតិបັງចំមុខហ៊ាននិយាយពាក្យខ្មែរប្រតិបັງចំមែនតើកុំទៅដើមឡើយមានតែខិតខ្លាំងតែគេហៅខិតខ្លាំងកុំដល់ប្រតិបັງមិនហ៊ានទេតែយិញចិត្តណាដល់លោច្បាស់ហើយខ្ញុំមើលឃើញច្បាស់បើបងប្អូនមិនតន់បាន Subscribe នៅ Channel KKCC TV នេះសូមមេត្តាជួយចុចកណ្ដឹងហើយជួយ Like ជួយ Share បន្តទៅកាន់ប្រិយមិត្តរបស់យើងឲ្យបានគ្រប់គ្រប់គ្នាផងសូមអរគុណ។